ចាសសួស្តីបងប្អូនអ្នកគ្នាណាថ្ងៃនេះខ្ញុំមកបង្ហាញពីរបៀបនៃការធ្វើទឹកត្រីអំពីទឹកប្រហុកណាបងប្អូនចាសយើងធ្វើទឹកត្រីដោយងាយងៀយនៅផ្ទះញ៉ាំខ្លួនឯងបងប្អូនយើងមិនបាច់ទិញគេទេនឹងហៃឲ្យការធ្វើទឹកត្រីបើយើងធ្វើខ្លួនឯងវាមានអនាម័យល្អហើយយើងជឿជាក់ថារបស់ដែលយើងធ្វើហ្នឹងគឺវាល្អចឹងណាបងប្អូនហ្នឹងហើយហ្នឹងហើយហើយប្រហុកក៏យ៉ាងដែរបើសិន Là បងប្អូនចង់ធ្វើ ត្រីដែលចាញ់ពីប្រហុកគឺបងប្អូនត្រូវទៅជឿជាក់ថាប្រហុកហ្នឹងអត់មានប្រាសារធាតុគីមីណាបងប្អូនណាហ្នឹងហើយចា៎ដីសាថាបស់ខ្ញុំធ្វើនេះគឺជាទឹកប្រហុកដែលខ្ញុំធ្វើខ្លួនឯងចា៎អឺខ្ញុំមានទឹកប្រហុកចំនួន5លីត្រហើយខ្ញុំដាក់អឺសាច់ប្រហុកត្រីចូលចំនួន2ត្រីចា៎ដីសាខ្ញុំធ្វើប្រហុកត្រីមូលបងប្អូនហ្នឹងហើយជាប្រភេទត្រីប្រមាតែខ្ញុំមកដឹងតែខាងបងប្អូនហ្នឹងគេហៅអីហ៎ខ្ញុំហៅត្រីប្រមាចា៎ហើយអឺ អានិញខ្ញុំយកទៅដាក់ដាំណាបងប្អូនហ្នឹងហើយឃើញថានៅពេលដែលពុះវាឡើងកពុះអញ្ចឹងបងប្អូនអាចដួសបានណាដួសពពុះនឹងចោលចេញទៅខ្ញុំដាក់ទឹកហ្នឹងចំនួន5លីត្រទឹកហកហ្នឹងមាន5លីត្រត្រី2ហើយម្នាស់2ហើយខ្ញុំចាក់ទឹកអំបៅចូលកន្លះលីត្រណាហ្នឹងហើយហើយសម្រាប់ទឹកត្រីនេះផងដែរខ្ញុំអត់ប្រើស្ករទេខ្ញុំយករសជាតិស្ករចេញពីម្នាស់ហើយនឹងទឹកអំបៅវិញណាបងប្អូន នឹងថ្ងៃនឹងពេលដែលវាពុះហើយអាចត្រីរបស់យើងវារលួយអស់អញ្ចឹងវានៅតែឆ្អឹងហើយយើងក៏ដួសឆ្អឹងចាញ់ណាបងប្អូនចាយើងដួសឆ្អឹងចាញ់ទៅដើម្បីពេលដែលយើងត្រង់ตัดប្រហុកហ្នឹងគឺវាមានឆ្អឹងចាហើយវានៅសល់កាកប្រហុកណាហ្នឹងហើយកាកប្រហុកហ្នឹងយើងអាចយកមកសម្រាប់ចំអិនម្ហូបផ្សេងផ្សេងបានណាបងប្អូនហ្នឹងហើយឥឡូវខ្ញុំធ្វើការដួសឆ្អឹងចាញ់ឲ្យអស់ពីក្នុងឆ្នាំងណាណាបងប្អូនចា ហើយកាលវិញវាក់នេះបងប្អូនអំបាច់បខំភ្លើងទេបងប្អូនប្រៅភ្លើងតិចតិចទៅណាចាហើយអានេះខ្ញុំស្ងោឆ្អិនហើយឥឡូវយើងយកមើត្រងលើកទី1ណាហ្នឹងហើយអឺនៅពេលដែលយើងលើកទី1ហ្នឹងយើងដាក់ត្រងហ្នឹងក៏យើងដាក់ទាំងក្តៅចឹងហ្នឹងណាបងប្អូនហ្នឹងហើយយើងដាក់ស្បាយពីរជាន់មកហើយយើងដាក់កត្រងមកយើងដាក់អឺដាក់ឆ្នាំងប្រូពីក្រៅមកចឹងមិនណានេះបងប្អូនឃើញទេយើងដោះដាក់ទាំងក្តៅចឹងមកចាហើយ អោវាស្រៈចេញតាមត្នើណាចានៅពេលយើងត្រងហើយបងប្អូនឃើញហ៎យើងមានកនេះអានេះកប្រហុកណាហ្នឹងហើយកប្រហុកហ្នឹងបានមកពីណាបានមកពីទឹកប្រហុកហ្នឹងឯងប្រហុកនៅពេលដែលយើងធ្វើជាប្រហុកឲ្យត្រីរបស់យើងហ្នឹងវាវារលួយសាច់ចាវារលួយសាច់ទៅវាកើតតែជាទឹកហ្នឹងណាឃើញថាពេលយើងធ្វើប្រហុកគឺវាស្រកខ្លាំងដោយសារអីដោយសារវាមានសាច់ត្រីផុយអញ្ចឹងទៅវាកើតជាទឹកហ្នឹងចាទឹកហ្នឹងហើយដល់ពេលយើងចូលមកមងាស់ធ្វើទឹកត្រី 위មានចាញ់ជាកាកប្រហកបែបហ្នឹងណាហើយថាប្រហកឆ្អិនណាបងប្អូនយើងកំចោលណាបងប្អូនណាបងប្អូនយកច្រកក្លកាវຕົកទៅຕົកញ៉ាំបានចាហើយនេះគឺទឹកត្រីដែលខ្ញុំត្រងហើយនេះត្រងលើកទី1ណាបងប្អូនយើងត្រងលើកទី1ចាហ្នឹងហើយហើយនៅពេលទឹកត្រីយើងត្រងលើកទី1នេះយើងអត់ទាន់យកទុកបានទេចាដោយសារតែវាអត់ទាន់ឆ្អិនល្អអត់ទាន់ដាច់ទឹកល្អចឹងណាហ្នឹងហើយ ចឹងយើងចាប់ដើមយកទៅដាក់មងាស់លើកទី2ទៀតចាអឺចំនួនទឹកត្រី5លីត្រនៅសល់បានតែ2លីត្រកន្លះទេបងប្អូនណាហ្នឹងហ යි នេះឃើញទេខ្ញុំមងាស់លើកទី2ណាហ្នឹងហ යි ពេលយើងមកលើកទី2វាមានចេញពពុះចឹងបងប្អូនដួសចេញអស់មកណាចាដួសចេញអស់មកហើយអានេះខ្ញុំមកមានបានមងាស់ស្ករត្នោតស្ករអីបន្ថែមទេណាឃើញថាទឹកត្រីរបស់យើងគឺពណ៌ក្ហមល្អហើយឆ្ងុយឆ្ងាញ់មែនទេណាបងប្អូនចា អ َن េះគឺស្អិនហើយបងប្អូនណាខ្ញុំຕົកវាឲ្យតិចទៀតចាំខ្ញុំយកដាក់ត្រង់មួយសាទៀតដាក់ត្រង់លឺទី2គឺសម្រេចតែម្ដងណាហ្នឹងហើយដោយសារតើត្រីយើងពេលខ្លះវាអាចមានជាតិខ្លាញ់ជាតិអីចឹងណាអញ្ចឹងយើងត្រូវតែត្រង់មួយសាទៀតវាមានកកកមានអីចឹងណាបងប្អូនហ្នឹងហើយអញ្ចឹងយើងត្រង់មួយសាទៀតទៅយើងអាចយកច្រកដបទុកញ៉ាំឲ្យបានយូរបានណាហ្នឹងហើយនេះ មកមើលពីការអឺត្រង់បងប្អូនមានកញ្ច្រែងមួយមកហើយបងប្អូនដាក់ស្បាយហើយបងប្អូនដាក់ក្តារចាក្តារនេះគឺក្តារអឺជក់ខ្លាញ់ណាហ្នឹងហើយយើងដាក់ក្តារមួយជាន់ទៅហើយបន្តមកយើងដាក់ស្បាយពីលើមួយជាន់ទៀតណាហ្នឹងហើយយើងដាក់3ជាន់ទាំងអស់ចានេះយើងដាក់បែបហ្នឹងណាបងប្អូននឹងស្បាយក្តារហើយស្បាយដាក់ក្នុងកញ្ច្រែងណាចាយើងដាក់ក្នុងកញ្ច្រែងហើយយើងដាក់ឆ្នាំងអីឬក៏ ធំអីត្រោពីក្រោបមកណាហ្នឹងហើយដល់ពេលនេះយើងចាក់ទៅត្រីនឹងចូលមកដើម្បីត្រង់ចាកាច្រែងធំដែរអញ្ចឹងទៅខ្ញុំចាក់ពាក់កណ្ដាលសិនហ្នឹងហើយយើងចាក់ត្រង់ពាក់កណ្ដាលសិនមកណាបងប្អូនចាដើម្បីឲ្យវាស្រកលើកទី2វាលឿនទេដោយសារតើវាអត់មានកាវាអត់សូវមានកាបហកអញ្ចឹងទៅយើងច្រាស់លឿនចាហើយយើងមិនបាច់កෝវាមិនបាច់អីណាបងប្អូនណាឲ្យវាស្រកទៅតាមដំណើហ្នឹងទៅចា tambai a របស់តែយើងគោវាអាចធ្វើឲ្យមានកកកអីវាអាចឃ្លាក់ទៅអញ្ចឹងណាហ្នឹងហើយអញ្ចឹងយើងអឲ្យវាស្រៈទៅតាមតនលទៅរយៈពេលវារៀងយូរបន្តិចក៏បានដែរអញ្ចឹងណាចាហ្នឹងហើយហើយយើងបន្តចាក់ចាក់ល َهُ តរតាអឺយើងច្រោះអស់មកណានេះឃើញទឹកត្រីយើងឆ្លាល្អយបងប្អូនណាឆ្លាល្អហើយឆ្ងុយឆ្ងាញ់អត់ស្អុយដូចទឹកត្រីគេលក់នៅតាមផ្សារទេបងប្អូនណាឆ្ងុយមែនតើចាហ្នឹងហើយ ហើយទឹកត្រៃរបស់ខ្ញុំគឺរសជាតិម៉្លិមឆ្ងាញ់ចាស់ប្រៃអត់ប្រៃខ្លាំងហើយក៏អត់ស្អុយឆ្លិនខ្លាំងដែរឆ្ងុយឆ្ងុយឆ្លិនអំពៅឆ្លិនម្នាស់ចឹងហ្នឹងណាហ្នឹងហើយដោយសារតែខ្ញុំចង់ចម្រាញ់របៀបថាជាអอร์ဂានិកអอร์ဂានិកគឺបណ្ណៃថាយើងអត់ដាក់ស្ករទេចាស់ហ្នឹងហើយនេះបន្ទាប់មកទុកឲ្យតិចទៀតទៅយើងច្រោតបទុកញ៉ាំទៅណាបងប្អូនចាស់ ហើយក៏សូមអរគុណច្រើនសម្រាប់ពុកម៉ែបងប្អូនដែលតែងតែគាំទ្រនិងវីដេអូរបស់នាងខ្ញុំចា៎ហើយបើបងប្អូនពេញចិត្តជួយ share ហើយនិង like ហើយនិង subscribe ឲ្យនាងខ្ញុំម្នាក់មួយផងចាដើម្បីមានកម្លាំងចិត្តធ្វើវីដេអូបន្តទៀតចាសូមអរគុណសូមជម្រាបលា